connecting the Cambodian capital of Phnom Penh and the deep seaport province of Sihanouk. The Chinese-invested Phnom Penh-Sihanoukville Expressway project is scheduled to be open for trial use in September. Invested by China Road and Bridge Corporation, the construction work on the 187-kilometer-long and 24.5-meter-wide expressway began in June 2019 and is now over 94% completed. The Chinese-invested expressway project has employed local personnel who have expressed their pride to participate in such a major infrastructure project in their country. ជនជាតិចិនគាត់បានបង្ហាញខ្ញុំពីរបៀបតេស្តជាច្រើនសារឥឡូវខ្ញុំមិនបាច់ចាំខាងជនជាតិចិនបង្ហាញទេដោយសារអីខ្ញុំចេះពីស្វិចតេស្តបោះពីតង់ហើយខ្ញុំមានអារម្មណ៍ថាខ្ញុំអាចធ្វើសម្រាប់ខ្លួនឯងបានមិនបាច់ចាំឲ្យខាងទីវិសោធន៍ចិនគាត់បង្រៀនអញ្ចឹងខ្ញុំបានមានអារម្មណ៍ថារំភើបដោយសារបានធ្វើដោយខ្លួនឯងខ្ញុំមានមោទនភាពខ្លាំងណាស់ដែលបានចូលរួមក្នុងគម្រោងធំមួយដែលជាផ្លូវល្បឿនលឿនភ្នំពេញសីហនុខ្ញុំជឿជាក់ថាផ្លូវល្បឿនលឿនភ្នំពេញសីហនុនឹងជំរុញសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជានៅកន្លែងនេះបកគោលគីឡូ K107 + 500ពួកខ្ញុំធ្វើស្ពានដើម្បីឲ្យឡានធុនធំឆ្លងកាត់ពីខាងក្រោមទៅខាងក្នុងដើម្បីដឹកអីវ៉ាន់ឬក៏គាត់ប្រកបមុខរបរអីផ្សេងទៀតក្រោយការបណ្ដុះបណ្ដាលវគ្គមួយនេះខ្ញុំអាចទៅខ្លាយជាអ្នកគ្រប់គ្រងមានជំនាញមួយដ៏ល្បីក្នុងស្រុកតម្លៃទាំងនេះមានអត្ថប្រយោជន៍ខ្លាំងណាស់សម្រាប់កសាងប្រទេសកម្ពុជាយើង According to the general manager of the project, Hu Zhaoguang, the Phnom Penh-Sihanoukville Expressway project has so far employed more than 3,200 local workers. He said he is confident in the scheduled opening of the expressway with the joint efforts of Chinese and Cambodian employees. 我相信进港项目将在中检员工的共同努力下，一定能够保质保量，按期通车。